គៀបទឹកសណ្តែកជាមួយនឹងប្រភេទម៉ាស៊ីនគៀបទឹកផ្លែឈើម៉ូឌីសានីអ៊ីតាលីរបស់យើងគឺបានទឹកសណ្តែកគឺខាប់ល្អហើយបងប្អូនគ្នាគឺគៀបលឿនទៀតបងប្អូនបែងចែកចំពោះម៉ាស៊ីននេះគឺបែងចែកកាក់ផ្សេងទឹកផ្សេងណាបងប្អូនសណ្តែកសៀងរបស់យើងគឺយើងមិនដាក់លាយជាមួយនឹងទឹកអឺសណ្តែកកន្លះគីឡូខ្ញុំលាយជាមួយនឹងទឹកចំណុះ4លីត្រណាបងប្អូនហើយយើងកិនគឺយើងធ្វើការទៅត្រាំសណ្តែកនឹងទុករយៈពេលយប់សិនបងប្អូនគ្នាចាខ្ញុំយើងធ្វើការយកមកកិនណាបងប្អូនហើយចំពោះសណ្តែករបស់យើងបងប្អូនកិនជាមួយនឹងម៉ាស៊ីននេះគឺស្រួលហើយលឿនមែនតើហ្មងអត់ពិបាកញ៉ៃញ៉ៃចាំច្បាច់យកទឹកឬក៏កាក់អីញ៉ៃញ៉ៃច្រើនបងប្អូនប្រើតែមួយម៉ាស៊ីននេះបងប្អូនគ្នាគឺកិនលឿនណាបងប្អូនគៀបគឺលឿនល្អមែនតើហ្មងគឺមកគឺបានជាតិប្រូតេអ៊ីនខ្ពស់ចេញពីទឹកសណ្តែកសៀងរបស់យើងតែម្ដងបងប្អូនគ្នាហើយចំពោះទឹករបស់យើងបងប្អូនគឺបានល្អមែនតើហ្មងបងប្អូនគ្នាអត់មានដោយកាក់មកជាមួយទេបងប្អូននេះទឹកសណ្តែករបស់យើងដែលយើងគៀបហើយបងប្អូនឃើញអត់គឺល្អមែនតើហ្មងហើយគៀបទឹកសណ្តែកជាមួយនឹងភេទម៉ាស៊ីននេះបងប្អូនគ្នាគឺស្រួលខ្លាំងបងប្អូនគៀបលឿនខ្លាំងមែនតើហ្មងបងប្អូនគ្នាហើយចំពោះម៉ាស៊ីននេះបងប្អូនគ្នាយកទៅគឺចំណេញមែនតើហ្មងមានត្រឹមបានគៀបទឹកសណ្តែកបងប្អូនបានគៀបផ្លែផ្លែឈើបានទៀតបងប្អូនគ្នាហើយគៀបបានប្រភេទក្របទៀតបងប្អូនប្រភេទផ្លែឈើដែលមានក្របយកមកគៀបជាមួយម៉ាស៊ីននេះបងប្អូនអត់បែកក្របទេបងប្អូនខ្ញុំធ្លាប់គៀបតបែកបងប្អូនគឺអត់បែកក្របទេបងប្អូនគ្នាគៀបតបែកមកគឺស្រួលហើយតបែករឹងបងប្អូនគឺខ្ញុំគៀបមកគឺឡើងស្រួលហ្មងអញ្ចឹងបងប្អូនគ្នាគាត់យកទៅធ្វើការទៅគៀបការ៉ុតគៀបអីហ្នឹងកុំបារម្ភបងប្អូនម៉ាស៊ីននេះគឺកម្លាំងគឺកម្លាំង1200វ៉ាត់គឺកម្លាំងខ្លាំងបងប្អូនគ្នាហើយប្រភេទសំឡេងសំឡេងម៉ាស៊ីនស្ងាត់បងប្អូនអញ្ចឹងបងប្អូនគ្នាគៀបទៅក៏អត់មានការរំខានដល់អ្នកចិត្តខាងដែរបងប្អូនគ្នាឬក៏ទៅបងប្អូនគ្នាមានកូនតូចគៀបទៅក៏មានការរំខានដល់កូនតូចរបស់យើងគេងដែរបងប្អូនសំឡេងម៉ាស៊ីនគេគឺស្ងាត់ល្អមែនទែនមកបងប្អូនគ្នាហើយម៉ាស៊ីនគេគឺគុណភាពល្អបងប្អូនធ្ងន់ហើយអាចធ្វើអាជីវកម្មបានណាបងប្អូនគ្នានេះបងប្អូនកាក់មកគេគឺស្ងួតបែបហ្នឹងបងប្អូនគ្នាអញ្ចឹងបងប្អូនគ្នាយកទៅធ្វើអាជីវកម្មគឺចំណេញបងប្អូនបានទឹកគៀបបានទឹកច្រើនកាក់របស់យើងគឺស្ងួតល្អបងប្អូនគ្នាហើយចំពោះប្រភេទជ័រគេបងប្អូនសម្រាប់ប្រភេទជ័រក្រាស់ស្វិតល្អមែនទែនបងប្អូនអត់មានប្រភេទជ័រស្ដើងស្ដើងបងប្អូននេះបងប្អូនឃើញគឺខ្ញុំគៀបបានមួយកែវទៀតហើយបងប្អូនចាចំពោះមួយឈុតហ្នឹងគឺយើងឲ្យកែវទៅពីរបងប្អូនកែវចំណុះ1000មីលីលីត្របងប្អូនឲ្យទៅពីរទុកមួយតង់កាក់មួយដាក់ត្រង់ទឹកបងប្អូននេះបងប្អូនទឹកស្ដែករបស់យើងគឺល្អមែនទែនហ្មងបងប្អូនគ្នាគឺអត់មានដល់កាក់មកជាមួយទេអត់ទេបងប្អូនចឹងបងប្អូនគ្នាចាំឲ្យភេទម៉ាស៊ីនគិតទឹកផ្លែឈើកាក់ផ្សេងទឹកផ្សេងផលិតផលអ៊ីតាលីម៉ាឌីសានីកម្លាំង1200វ៉ាត់កម្លាំងខ្លាំងសម្លេងស្ងាត់គុណភាពល្អប្រើតែតខ្ញុំបានបងប្អូនអរគុណបាយបាយផលអ៊ីតាលីខាងយើងនេះគឺកម្លាំង1200វ៉ាត់កម្លាំងខ្លាំងបងប្អូនគ្នាអាចគេបានប្រភេទផ្លែឈើគ្រប់មុខមិនថាប្រភេទផ្លែឈើមានក្របអាចយកគេបានដែរបងប្អូនគេទៅអត់បែកក្របទេបងប្អូនគ្នាចាគេបានបន្លែផ្លែឈើការ៉ុតមើមយឺនេះគឺអាចយកមកគេបានទាំងអស់បងប្អូនគ្នាប្រភេទម៉ាស៊ីននេះបងប្អូនហើយពិសេសទៀតនោះគឺយើងអាចធ្វើទឹកសណ្តែកបានទៀតបងប្អូនគ្នាគេទឹកសណ្តែកគឺស្រួលបងប្អូនគ្នាហើយគេលឿនទៀតចំពោះការរបៀបដាក់ហើយនឹងដំឡើងម៉ាស៊ីនគេគឺស្រួលបងប្អូនគ្នាចាគឺយើងដំឡើងដូចក្នុងវីដេអូនឹងចឹងបងប្អូនគ្នាគឺមានកន្លែងកលៈដាក់បងប្អូនចាស្រួលដំឡើងហើយបងប្អូនគឺមានវីដេអូបរៀនណាបងប្អូនគ្នាហើយចំពោះការដាក់គម្របនេះគឺប្រភេទម៉ាស៊ីន sensor បងប្អូនគ្នាចឹងតើយើងដាក់គម្របឡើងទៅលើបានវាដើរបងប្អូនគម្របនោះយើងដាក់ឲ្យយើងធ្វើការទាញទៅកន្លែងខ្លោះទៅគឺវាជាប់ឲ្យបងប្អូនគ្នាគឺយើងអាចយកមកគៀបបានដែរបងប្អូនចំពោះម៉ាស៊ីននេះគឺគៀបមកចេញកាក់ផ្សេងទឹកផ្សេងបែងចែកកាក់ទឹកផ្សេងឲ្យស្រេចតែម្ដងអញ្ចឹងគៀបមកគឺបានទឹកល្អបានទឹកច្រើនហើយកាក់របស់យើងគឺស្ងួតល្អបងប្អូនគ្នាអាចយកធ្វើអាជីវកម្មបានណាបងប្អូនសម្រាប់បងប្អូនក៏ធ្វើអាជីវកម្មលក់ដូរគឺចំណេញបានទឹកគៀបបានទឹកច្រើនបងប្អូនគ្នាបងប្អូនចង់បានភេទម៉ាស៊ីនគេទឹកផ្លែឈើដែលមានគុណភាពល្អប្រើគេបានបន្លែផ្លែឈើគ្រប់មុខអាចតេតងចូល page បានណាបងប្អូនគ្នាអរគុណបាយបាយជួបគ្នាវីដេអូក្រោយទៀត។